ស្ដេចអ្នកគ្នាវត្តឡំជួយខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំផាយអ្នកគ្នាអំពីការ eat the root ដែលមានលក្ខណៈជាពណ៌ pink និងដូចនឹង peach preserve ទាំងនេះគឺជារូបភាពមុនពេលទីនឹងក្រោយពេលទី